កូនខ្មែរថៃវប្បធម៌មកស្ដាប់បទចម្រៀងកូនខ្មែរស្នាដៃថ្មី4បទបានបញ្ចូលឧបករណ៍ខ្មែរចាប់បីដងវែងចូលពីរូបខ្លាំងចាប់ប៉ុណ្ណេះឧបករណ៍តន្ត្រីខ្មែរបុរាណចាប់បីដងវែងរបស់កម្ពុជាត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ចាប់ពលគឺ6ឆ្នាំមុនយ៉ាងណាមិញមកទល់សពថ្ងៃនេះកូនខ្មែរចំនួនក្រោយតែងតែរិះរោកវិធីគ្រប់បែបយ៉ាងដើម្បីការពារសម្បត្តិបេតិកភណ្ឌមួយនេះជាពិសេសទៀតនោះចាគឺមានសិល្បករខ្មែរចំនួនក្រោយជាច្រើនអ្នកបានលេងឧបករណ៍តន្ត្រីខ្មែរបុរាណមួយនេះច្របាច់បញ្ចូលគ្នាជាមួយនឹងតន្ត្រីសម័យដែលធ្វើឲ្យអ្នកស្ដាប់ទាំងក្មេងទាំងចាស់ទទួលបានអារម្មណ៍ប្លែកនិងជក់ចិត្តជាមួយតន្ត្រីដែលគេកំពុងស្ដាប់នោះចាយ៉ាងណាមិញថ្ងៃនេះប្រជាប្រិយនឹងលើកយកបទចម្រៀងកូនខ្មែរស្នាដៃថ្មី4បទបានចារួមបញ្ចូលឧបករណ៍ខ្មែរចាប៉ីដងវែងចាដែលចាគឺឧបករណ៍ខ្មែរចាប៉ីដងវែងចូលចាដែលស្ដាប់ទៅគឺអាចធ្វើឲ្យប្រិយមិត្តពេញចិត្តយ៉ាងខ្លាំងចាទី1គឺបទ Time to Ride របស់លោកវណ្ដាច្រៀងនិងសម្ដែងរួមគ្នាជាមួយនឹងលោកចាប្រតិចារគង់ណៃចាទី2គឺបទចាប៉ីរបស់ក្រុមចម្រៀងចាផលារិកចាទី3គឺបទទីហ៊ានប៉ារ៉ារបស់ក្រុមចម្រៀងក្មេងខ្មែរទី4គឺបទចាប៉ីបនភូមិចារបស់អតីតក្រុម Small World Small Band ក្រុមតូចចាគូឲ្យដឹងផងដែរថាចាប៉ីដងវែងត្រូវបានគេស្គាល់ថាជាឧបករណ៍មានខ្សែ2ឬ4ប្រើសម្រាប់ប្រគំចាក្នុងវង់ភ្លេងការបុរាណវង់ភ្លេងអរៈវង់ភ្លេងមហោរីចាននឹងប្រើតូលសម្រាប់លេងកំដរចម្រៀងកំណាប់ជាដើមសិល្បៈប្រភេទនេះដើមឡើយគឺមានព្រឹទ្ធាចារ្យជាច្រើនរូបអាចប្រគំបានយ៉ាងស្ទាត់ជំនាញនិងប៉ិនប្រសប់ដែលមានដូចជាព្រឹទ្ធាចារ្យប្រាឈួនព្រឹទ្ធាចារ្យគង់ណៃព្រឹទ្ធាចារ្យនិនពេជាដើមចាខណៈមកទល់បច្ចុប្បន្ននេះមានយុវជនខ្មែរមួយចំនួនបាននាំគ្នារៀនសូត្រនៅសិល្បៈប្រភេទនេះនឹងចងចាំមិនភ្លេចឡើយដោយសារតែកិច្ចការពារបេតិកភណ្ឌវប្បធម៌ជាភារកិច្ចរបស់កូនខ្មែរគ្រប់រូបចាប្រិមមនស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសូមអរគុណសូមគោរពលា